តាមការគ្រប់ទុកនៅថ្ងៃនេះនៅក្នុងទឹកខ្សាច់អូហើយស្អីបាទបាទតែនោះបាទនៅឯនមន្ទីរពេទ្យបណ្ដែតបាទបើតាមដឹងពីលោកផ្សេងនោះដែរជាប្រធានមន្ទីរពេទ្យបណ្ដែតតែនោះមានស្ទុកវីរុសក្តីកូរ៉ូណានោះឥឡូវនេះត្រូវបានធូរស្បាយហើយឥឡូវត្រូវបានពិនិត្យនឹងបើសិនតែយ៉ាងណាយើងបានទីសាច់បើនឹងបានឲ្យគាត់ជឿនត្រឡប់ទៅស្រុកកំណើតរបស់វិញបាទទី1ទី2នៅកັບពីកម្ពុជានោះដែរបានដល់នៅបានសរសើរដល់បុគ្គលពេទ្យដែលបានយកចិត្តទុកដាក់ចំពោះយកចិត្តទុកដាក់ការថែទាំអ្នកជំងឺបាទតែជនជាតិចិនដែលបានកើតជំងឺវីរុសខាងលើនេះបាទទស្សនវិជ្ជាជនទីមេត្រីយើងនឹងតាមដានការសួរសុខទុក្ខនិងជួបដើម្បីសំណេះសំណាលជាមួយលោកសាស្ត្រាចារ្យមុំបន្ថៃនិងជនជាតិចិនដែលកើតជំងឺទុកនៃរោគវីរុសកូរ៉ូណាបាទសូមអញ្ជើញតាមដានដូចតទៅបាទទស្សនវិជ្ជានីតិមេត្រីយើងសង្កេតឃើញមានពាក់ព័ន្ធនឹងការចូលមកសួរសុខទុក្ខលោកអញ្ញាខ្ញុំហើយខ្ញុំសូមគុំមិនប្រមនេះទេតែការឡើងទឹកដល់ខ្ញុំលំបែកអស់បាទក្រុមជំនឿសួរប្រិមត្តទស្សនិកជនដែលនិយមទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ ABTV បាទនៅព្រឹកថ្ងៃទី10នេះផងដែរបាទអាដាមសាស្ត្រាចារ្យមុំប៊ុនហេងបានចុះមកដល់មន្ទីរពេទ្យបងឯកខេត្តប្រសេនុដើម្បីចុះមកធ្វើការត្រួតពិនិត្យទៅលើជនជាតិចិនដែលបានធូរនិងក៏ដូចជាសះស្បើយពីជំងឺក៏ដូចជាមេរោគកូវីដ-19បាទឥឡូវនេះឃើញថាប្រិមត្តទស្សនិកជនសូមមកទស្សនាទស្សនវិជ្ជាទីតាំងខាងលើបាទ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 
បាទគូបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃទី10បាទថ្ងៃច័ន្ទបាទខែកុម្ភៈឆ្នាំ2020នេះឃើញថាបាទអូននេះគាត់ចេញមកហើយប្រមន្ត្រីជនបាទឃើញថាអាដាមសាស្ត្រាចារ្យបាទមុំមិនហេងបាទបាទចុះមកដល់ខេត្តវសៃនុបាទចូលដល់ក្នុងមន្ទីរពេទ្យបងអាយខេត្តមកធ្វើការបាទបាទនេះគឺជាបរិសដែលគាត់ជាសះស្បើយពីមេរោគកូវីដថ្មីបាទនេះ还有这个我们的医护人员，对我进行了精心的照顾和治疗，在这里表示感谢啊，还有我们的那个伤患的领导，非常感谢，非常感谢，我的康复健康与他们的帮助是分不开的，非常感谢啊，非常感谢。非常好啊！谢谢谢谢，非常感谢啊！不毛不毛，怎么不不的阿威啊？的阿娃，的爱的就不毛那个东吧。上一次我去看你的时候，我还穿着个防护服，戴着防毒防护面具，可现在你们都好了啊！បាទអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីនៃក្រសួងសុខាភិបាលលោកបានកំពុងតែធ្វើការបាទជូនពរទៅដល់ជនជាតិចិនដែលគាត់បានជាសះស្បើយពីជំងឺកូវីដ-19ថ្មីបាទហើយគាត់ក៏បានមានការកោតសរសើរទៅដល់មន្ទីរពេទ្យបងឯខេត្តបាទ非常高兴看到你们现在已经能够彻底这个康复，点高的，点高他为一。我们这个卫生部呀，也都这个特别高兴，希望我们啊能够继续的，把两国这个友好，两国这个团结，两国合作。搞得这个更好。今天也来啊，谢谢你好。希望你们回去以后还要继续的这个慎重的和别人这个交往，不要二次感染啊。好的好的好的，在家再待，在家多待上十几天再隔离啊。好的好的好的。好的好的好的。
ដើម្បីជួយស្អែកជើងទៅវិញបាទបាទហើយជួយក៏ឲ្យពូធ្វើដំណើរដោយសុវត្ថិភាពបាទនៅថ្ងៃស្អែក因为霍西你们明天就要回去了，祝你们旅途愉快，平安。谢谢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 ，拜拜。哎，我柬埔寨的政府啊，那个广大点个赞啊，点个大大的赞，真的是非常的非常的感谢。干部级上不拉，很闹混，特别是卫生部长的上层啊，对我的关心啊，这不管怎么，一个普通老百姓能够得到大臣的领导的关心，我真的是非常感谢。嗯。可能他那些没路，他们在没路，到处看，就接到大众的不比他们高，把他们这里四十八不多，要么从靠近那块把他们捞出来。要加班多久？ក៏ដូចជាប្រជាពលរដ្ឋរបស់យើងទាំងដែរក៏បានតាមនៅសុខយើងចាំបាទទុកដូចគ្នាបាទហើយសន្តានថាមកជាប្រជាពលរដ្ឋ老百姓看看自己的一个国民来的啊有龙马能登南面的风景有那个啊那边啊那段时间嗯对我的工作满意也是对我们卫生团体的这个工作的满意啊是的是的非常满意非常满意你就没出来了是啊爸啊ហើយគូពេតគូពេត